เลสัจจานังนันทิวัตโนเอวะวังวิจโยอาหิจยาสจยมังเอเลอปราจิตปาลังเจสัยเสปะทวิปากะเรอภิเศกเกสัมปปุตติยานังอาแกปัตตาปะโมตติสุนาคาตังสุมังกลังโสติตังสัคนาสุโมโหตาจะสยตังพระมจาริสุปัสสะขินังกายกรรมังวิจากรรมังปัสสะขินังมโนกรรมังปณิทิเตปัสสะขินาปัสสะขินานิกาตวานรพันตักเทปัสสะเทเนจัดเชียร์ท้องส่งช่วยไอ้น้องสองจักออกลูกรถไฟต้องออกกระโชว์ลานนำไปถือกรุ๊ปนำไปถือใกล้กรุ๊ปในวิญญาณขันดอลพบแบบรอจุดตันรีในบ้านเป็นชีวิตนำไปเชียร์เป็นภูมิบอกยืนในจำนวนต่อ5 วินาทีเลยจังสลับยมรอกรุ๊ปไปให้ส่งถือทีสมองสมาร์ทเงินการออกเหนือจังส่งกรุ๊ปดอลวิญญาณขันพบแบบรอจุดตันรีแต่บ้านเป็นชีวิตนำไปเชียร์เป็นภูมิบอกยืนแต่ออกเหนือส่งกรุ๊ปvàส่งคุณvàส่งสำรวจเอริยาบอจังชีวท้องชีวิตจากบางในการพิธีนี้คือส่งช่วยบทไตรกรรมสมาธินาแต่เชียบทไตรระบบไอ้น้องกรรมสขาเพียงกระดาษกรุจิตไปเรียบร้อยปีสถานการณ์ในบางการต่างลงvàส่งคุณจุนcùng thầy ra cực rõ xong group đó là phục mai bom ôn phụ minh đang viên quân về được không phải đi hay nên không có xong nên không có xong một chia sẻ tại sao mình ban tiêu muốn tham được máu muộn cho cùng ban tiêu sử dụng vẹo về này chết mai nhưng mà xong một chia sẻ trongขณะเป็นได้ที่จะเป็นปีให้ในขยมบานมีวัตถุดิบใน Washington State นี้ให้ก็จะเป็นปีได้ในขยมมีวัตถุดิบในขนมวัดนี้การเป็นเรื่องม้วนมากกว่าการบ้านมาฝ่ายมากงประชาราชการได้เป็นโลกกระพงประชุมให้ขนมไทยนี้เป็นขยมส่งไทยหมอกุญยังชื่อเชื่อจุดปุ่มวัตถุดิบในระบบปุ่มไม้บอมโอนปุ่มมิงแต่ออกแต่เวียนวัตถุดิบในขนมไทยนี้nên khi nhom bị ở vậy nên thay tê là bị tập chất ở bên nên nhom để bàn khơi vào từng yên ở bên để ở bên khi nên không thay đi nó cả lại cái sạn đi chỉ tê vì liên quan tới bạn phần nó nên nhom mình cần phương xa đôi để từng ở khi bàn chỉ với hai thà luôn bộ ở bên nên nhom quạt tới bàn kia chặt luôn tên cả đà tiền liên police chúng ta có vốn mà sinh trả cái hao vào bộกำกับเรื่องเส้นปี100 tới 200 แน่บางปกโจมาขนมเตี้ยของเนมขยมมาปกบางเนมขยมแป้งกันดาเตรียมเมากับปีกันละโยกให้เจกับเรียนท่าบาสันเจียมันปาเคลียเตกินกับเตเก็บปกโจหายเก็บโจปีกับเตเก็บโจจะทำเคลียกลอยเตะเก็บพลอยบองโจตามเคลียกลอยเตะจะรำไม่ใส่ในขนมเตะในไรให้โจกับเรื่องขนมประมวลหลอกแดดโจกับเรื่องไม่ใส่ปีเนี่ยลองยกตัวสับไฟให้หนึ่งกองจุกตัวล็อกเนี่ยยกไปเตียให้ไปลูกเกย์ในท่าปาสันเจียบอกในขยมมันประโกนครูมาเวเต้มาเอากีจับเต้กีนั่งกับติดอย่างให้ประปุบานในขยมกับกอดบานเจนมองอากีจับให้กีกับบานดักขนักกอดไปจงคลายบอกปุกอดมากอดมันจุดปุกขยมในขยมตัวสับคือทำกีจับผ้าให้เป็นเชียงเรื่องนี้มาไทยวนเมาปวดยังอัดดังกอดเลยนะเลยบางครั้งมองเตี้ยอัดดังทางจะจับกอดเยอะไปตุกในบนตะเนียกีเลยแต่แบบฟองแต่ในช่ายชีวิตลงทุนในไทยจะวนเมาในจุดลงได้
ហើយជាពុទ្ធមានគៀដែរគេដាក់អ្នកទោសកំណត់មុនពីដំបូងក៏អត់មានអ្នកណាបានចូលសួរទៅគាត់ដែរតែក្រោយមកមានវិទ្យាបានចូលទៅជួបគាត់ហើយនៅក្នុងថ្ងៃនោះម្ដាយរបស់នាងខ្ញុំក៏បានចូលជួបគាត់នៅពេលល្ងាចអ្នកម្ដាយរបស់ខ្ញុំប្រាប់ថាពេលគាត់ដើរទៅគឺថានៅក្នុងនោះគឺមានអ្នកយាមជាប់រហូតដល់មានប្រដាប់អាវុធហើយពេលដែលគាត់ចូលទៅដល់ក្នុងបន្ទប់ឃើញពួករបស់ខ្ញុំគាត់ស្រក់ភ្នែកហើយរត់ទៅដល់ពួករបស់ខ្ញុំចាប់ពីថ្ងៃនេះមកគាត់បានជួបឪពុករបស់អ្នកខ្ញុំក្នុងមួយទឹកបាន3ដងហើយជួបម្ដងគេឲ្យជួបតែ30នាទីទេហើយក្រៅពីនោះគ្មានអ្នកណាម្នាក់ទៀតអាចជួបគាត់បានទេក្រៅពីមានជំនាញហើយគាត់គឺស្ថិតនៅក្នុងការឃុំខ្លួនគេដាក់កាមេរ៉ាជាប់ហើយគាត់មិនមានអ្វីសម្រាប់ទៅតាក់ទងពិភពលោកខាងក្រៅទេក្រៅពីតាមរយៈម្ដាយរបស់អ្នកខ្ញុំហើយមេធាវីហើយគាត់មិនបានដល់អ្វីព័ត៌មានអ្វីពីពួកយើងខាងក្រៅប្រហែលទេបើសិនជាមិនមានការប្រាប់ពីម្ដាយរបស់អ្នកខ្ញុំហើយមេធាវីតែទោះជាយ៉ាងណាក្តីខ្ញុំជឿជាក់ថានៅក្នុងចិត្តរបស់គាត់ដឹងថាប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងក្នុងនិងក្រៅប្រទេសអ្នកគ្រប់គ្រងគាត់រាប់លានអ្នកនៅជាមួយគាត់រហូតហើយមិនភ្លេចគាត់ទេដោយតែគាត់នៅជាមួយបងប្អូនរហូតហើយក៏មិនភ្លេចបងប្អូនដែរសម្រាប់នេះខ្ញុំគឺថាភ្ញាក់ព្រលឹមមកគឺពិបាកខ្លាំងណាស់ពិបាកព្រោះថាត្រូវប្រឈមមុខនឹងពេលវេលាពេលថ្ងៃប្រឈមមុខនឹងហេតុការណ៍តាំងពីខ្ញុំកើតមកបន្ទាប់របស់នេះខ្ញុំចូលធ្វើនយោបាយតាំងពីខ្ញុំអាយុ5ឆ្នាំបន្ទាប់ពេលនេះនៅខែនេះថ្ងៃទី20គឺរកខួបខ្ញុំ30ឆ្នាំបើគិតទៅគឺ25ឆ្នាំហើយមិនដែលមានសេចក្តីសុខម្ដងណាទេគេតាមចាប់រហូតរករឿងគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែគ្រប់បែបយ៉ាងទាំងអស់ឪពុករបស់នាងខ្ញុំគាត់សុខចិត្តលះបង់គាត់លះបង់អស់ហើយអ្វីដែលគាត់មានគាត់បានលះបង់អស់ហើយដើម្បីអ្វីគឺដើម្បីប្រទេសកម្ពុជាដើម្បីប្រជាពលរដ្ឋខ្មែរហើយខ្ញុំជឿជាក់ថាប្រជាពលរដ្ឋខ្មែរទាំងអស់រាប់លានអ្នកទាំងក្នុងនិងក្រៅប្រទេសក៏ដឹងដែរហើយគ្រប់ពេលវេលាទាំងអស់អ្វីដែលធ្វើឲ្យខ្ញុំអាចដើរទៅមុខបានគឺអ្នកទាំងអស់គ្នានឹងហើយគឺប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសទាំងអស់គ្នានឹងហើយខ្ញុំជឿជាក់ថាឪពុករបស់នាងខ្ញុំតែនៅជាប់ក្នុងពន្ធនាគារថ្ងៃនេះយកនេះឬត្រីនេះអ្វីដែលឲ្យគាត់ភ្ញាក់ពីព្រលឹមបានក៏ដោយសារតែអ្នកគ្រប់គ្រងគាត់រាប់លានអ្នកនៅក្នុងនិងក្រៅប្រទេសដែរដូច្នេះអ្នកខ្ញុំគ្មានអ្វីក្រៅពីសូមថ្លែងអំណរគុណដល់អ្នកទាំងអស់គ្នាដែលមានវត្តមាននៅក្នុងថ្ងៃនេះព្រោះថាអ្នកទាំងអស់គ្នានេះហើយជាកម្លាំងឲ្យពុករបស់អ្នកខ្ញុំក្រោមឡើងរាប់ព្រឹកទោះបីគាត់មិនបានមកជួបមុខអ្នកទាំងអស់គ្នាតែចិត្តរបស់គាត់នៅជាប់នឹងបងប្អូនទាំងអស់គ្នាទាំងអស់ហើយគឺបងប្អូននេះហើយជាកម្លាំងឲ្យខ្ញុំក្រោមព្រឹកឡើងដល់ស៊ូដល់ទៀតហើយបងប្អូនទាំងអស់គ្នានេះហើយជាកម្លាំងឲ្យពុករបស់ខ្ញុំដែលនៅជាប់ក្នុងពន្ធនាគារងងឹតអត់មានបានដឹងព័ត៌មានអ្វីទាំងអស់តែនៅក្នុងបេះដូងគាត់គឺមានបងប្អូនទាំងអស់គ្នាឲ្យគាត់ក្រោមឡើងតស៊ូនឹងជីវិតតទៅទៀតដូច្នេះអ្នកខ្ញុំមិនមានអ្វីទេក្រៅពីសំណូមពរឲ្យប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់រក្សាកូនចំហររក្សាភាពរឹងមាំហើយចងចាំថាឪពុករបស់អ្នកខ្ញុំក៏បានលះបង់គ្រប់បែបយ៉ាងទាំងអស់ដើម្បីឲ្យប្រជាពលរដ្ឋខ្មែរបានស្គាល់នូវពន្លឺប្រជាធិបតេយ្យសិទ្ធិសេរីភាពពិតប្រាកដគាត់មិនចង់បានអ្វីទៀតទេក្រៅពីឲ្យប្រជាពលរដ្ឋខ្មែរគ្រប់រូបទាំងអស់ទទួលបាននូវឱកាសមួយគឺឱកាសសម្រាប់ភាពគ្នាក្នុងការស្វែងរកសុភមង្គលសិទ្ធិសេរីភាពត្រឹមត្រូវសមរម្យជាមនុស្សមិនមែនត្រូវគេបណ្ដឹងចេញពីផ្ទះហើយត្រូវគេចាប់ដាក់ពន្ធនាគារដោយ
ទៅភាពអយុត្តិធម៌ទេអ្វីគ្រប់បែបយ៉ាងគាត់ធ្វើទាំងអស់គឺចង់បានឲ្យប្រជាពលរដ្ឋខ្មែរមានឱកាសមួយស្វែងរកនៅអ្វីដែលខ្លួនចង់បានសិទ្ធិសេរីភាពឱកាសទទួលបានស្មើភាពគ្នាមិនមែនព្រោះថាប្រទេសជាតិខ្មែរមិនមែនជារបស់បុគ្គលណាមិនមែនជារបស់គ្រួសារណាម្នាក់ទេប្រទេសខ្មែរគឺជារបស់ខ្មែរទាំងអស់គ្នាហើយខ្មែរទាំងអស់គ្នាមានសិទ្ធិទទួលបានផលប្រយោជន៍ពីប្រទេសជាតិរបស់ខ្លួននេះហើយជាក្តីប្រាថ្នារបស់ឪពុករបស់នាងខ្ញុំហើយមកទល់ពេលនេះគាត់បានលះបង់អស់ហើយដើម្បីសេចក្តីប្រាថ្នាមួយនេះហើយមកទល់ពេលនេះពួកគាត់បានជាប់ឃុំនៅក្នុងពន្ធនាគារគាត់មិនអាចធ្វើអ្វីបានទៀតទេអញ្ចឹងសេចក្តីប្រាថ្នាមួយរបស់គាត់នេះគឺពឹងពាក់លើប្រជាពលរដ្ឋខ្មែររាប់លានអ្នកនេះហើយដែលជាអ្នកត្រូវបញ្ចប់ជូនគាត់បញ្ចប់សេចក្តីប្រាថ្នានេះឲ្យគាត់ដើម្បីឲ្យសេចក្តីប្រាថ្នារបស់គាត់បានសម្រេចអញ្ចឹងនាងខ្ញុំសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសនៅជុំវិញពិភពលោកសូមប្រជាពលរដ្ឋខ្មែរត្រូវចងចាំទុកថាបើខ្មែររួមរងគ្នាខ្មែរនឹងឈ្នះហើយបើសិនជាខ្មែរបោះបង់ចោលប្រទេសជាតិខ្លួនឯងបើខ្មែរបោះបង់ចោលខ្លួនឯងកុំសង្ឃឹមថាមានអ្នកណាម្នាក់អាចមកជួយយើងកុំសង្ឃឹមថាមានអ្នកណាម្នាក់គេមកលុបដៃយើងមិនអាចបោះបង់ចោលខ្លួនឯងបានទេដរាបណាខ្មែរនៅរឹងមាំដរាបណាខ្មែរនៅក្រោកឈរហើយសូមខ្មែរក្រោកឈរឡើងហើយចងចាំថាយើងជាខ្មែរហើយសូមកុំបោះបង់ខ្លួនឯងកុំបោះបង់ក្តីសង្ឃឹមរបស់ខ្លួនឯងកុំបោះបង់ប្រទេសជាតិរបស់ខ្លួនឯងនៅពេលនោះហើយអ្វីដែលយើងចង់បានថ្ងៃណាមួយគឺគង់តែបានសម្រេចហើយនៅពេលនោះហើយដែលមានអ្នកចង់មកជួយយើងបើសិនជាយើងមិនជួយខ្លួនឯងក៏គ្មានអ្នកណាមកជួយយើងបានដែរនេះគ្រាន់តែជាអ្វីដែលនាងខ្ញុំដឹងថាឪពុករបស់នាងខ្ញុំនឹងចង់ឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរបានឮនេះហើយជាស្ត្រីប្រាថ្នារបស់ឪពុកនាងខ្ញុំបើទោះជាខ្ញុំមិនបានជួបមុខគាត់មិនបានឮសម្លេងគាត់ប៉ុន្តែខ្ញុំដឹងនៅក្នុងចិត្តរបស់ខ្ញុំថានេះហើយជាអ្វីដែលឪពុករបស់នាងខ្ញុំចង់បានគឺចង់ឲ្យប្រជាពលរដ្ឋខ្មែរទាំងអស់រក្សាគោលចំហឲ្យរឹងមាំប្រជាពលរដ្ឋខ្មែរទាំងអស់ដែលចង់បានការផ្លាស់ប្ដូរមួយពិតប្រាកដដោយអហិង្សាសូមរក្សាគោលចំហឲ្យរឹងមាំសូមកុំរាថយសូមកុំតក់ស្លុតគ្មានអំណាចណាដែលខ្លាំងជាងអំណាចប្រជាពលរដ្ឋខ្មែរនោះទេមិនថាអ្នកណាគាត់មានកំភ្លើងមានលុយប្រមាណក៏ដោយមនុស្សមានតែប្រមាណក្តាប់នឹងមិនអាចខ្លាំងជាងមនុស្សរាប់លានអ្នកបានទេមិនអាចខ្លាំងជាងទឹកចិត្តឆន្ទៈប្រជាពលរដ្ឋរាប់លានអ្នកបានទេដូច្នេះសូមប្រជាពលរដ្ឋខ្មែររក្សាគោលចំហសូមឲ្យក្តីប្រាថ្នារបស់ប្រជាពលរដ្ឋខ្មែរដែលចង់បានការផ្លាស់ប្ដូរមួយដោយអហិង្សានៅប្រទេសកម្ពុជាយើងសូមឲ្យថិតថេររស់រវើកនៅក្នុងបេះដូងយើងទាំងអស់គ្រប់គ្នានេះខ្ញុំសូមអរគុណលោកអ្នកជាបថប់ជង្គង់សូមចំអនកាយក្រាបចរៈដែលជាតំណាងរបស់ព្រះពុទ្ធរបស់យើងក្មួយសមាជិកដែរជានិយាយមិនដល់ភៅខ្ញុំនឹងកូនស្រីដែរប៉ុន្តែការដែលក្មួយចង់បានប្អូនកាន់តែមកប្អូននេះកាន់សុខាគេបានទទួលជួយឲ្យយើងសប្តាហ៍អ្នកដែលធ្វើទង្វើប្រមាណនេះគឺអ្នកខ្សោយតាទង្គមខ្ញុំបាទនៅនឹងខេត្តបាត់ដំបងនេះ5ឆ្នាំហើយមួយខែនៅជាង2អាទិត្យចូលអស់ហើយគេមកថ្ងៃក៏ទូរស័ព្ទតាម Messenger នឹងរត់ពីវេលាសុំក្មួយប្អូនជាឪពុករបស់ក្មួយធ្វើពលកម្មនេះมันអត់ប្រយោជន៍ទេគេខ្លាចនៅអំណាចរាជដែលគេចង់ទុកខ្ញុំបានទូលគុំដែលជាអ្នករុជាស្អីក៏ដោយគ្មានអមតៈទេអ្វីក៏ដោយជាធម្មជាតិទឹកហូរពីខ្ញុំបៃលិនមកហូរមកចុះទន្លេសាបយូរទុកជាប់ទេយូរឆាប់ទុកយើងអង្គស្មួយទុកមកខាងក៏ទឹកធ្លាយដែរដាំទឹកយើងយកថ្មទៅសកត់ទឹកហ្នឹងកុំឲ្យទឹកនឹងពុះអត់បានទេអាក្រោមហ្នឹងបើឬមួយសួតហូតអស់ទឹកនៅក្នុងឆ្នាំអស់នេះអាលៀកអាលួយអត់បានទេប្រជាធិបតេយ្យនេះគឺជាសុខនេះជាដើមគេតែងតែមានការផ្លាស់ប្ដូរ
ដូច្នេះហើយគឺថាកាលណាយើងប្រឆាំងធម្មជាតិហើយអ្វីដែលជាធម្មជាតិអានេះគឺទុកជាប់នេះគុំសូមបិទទៅមកណាទៅមកវាយើងមិនអាចទុកបានទេដូច្នេះក្មួយអង្គក៏មានកូនដូចក្មួយដែរចេញពីស្រុកខ្មែរមកមានតែ$50ទៀតចោលគេអស់សាស្ត្រាចារ្យគ្រូបង្រៀនឪពុកម្ដាយទាំងអស់អាមេរិកនឹងគេយកមកប្រទេសសេរីនេះគេទទួលខ្ញុំតែឥឡូវគេថានៅប្រទេសគេថាគេប្រឆាំងនឹងសេរីទុកសេរីខ្ញុំទឹកខ្ញុំទាំងគ្រួសារខ្ញុំរស់ដោយសារប្រទេសសេរីគឺប្រទេសសហរដ្ឋអាមេរិកហ្នឹងហើយដូច្នេះខ្ញុំសូមគោរពអរគុណហើយដែលខ្ញុំរំភើបមកពីគឺអត់មានใจដន់គឺថាអត់បានគិតមកទេប៉ុន្តែរំភើបណាស់ឃើញបងប្អូនយើងណាធ្វើទៅបែកពីប្រទេសមានតែពលយើងនៅកាន់កាប់កាន់នៅថែរក្សានៅអរិយធម៌តាមរយៈព្រះពុទ្ធសាសនានេះហើយដែលស្ទើរនឹងរបបមួយបន្លប់ផ្ដាច់ការរបបកុម្មុយនីសទុកវាមិនជាប់ទេនេះយើងកើតមកត្រូវមានការជំនឿការស្រឡាញ់ការសន្តោសដូចជាក្មួយរឿងយើងសពថ្ងៃនេះគេភ័យណាស់គេធ្វើបាបមុននេះយើងមិនចូលគ្នាយើងបាន26 29តំណាងរាស្ត្រដល់យើងចូលគ្នាធ្វើបាបអស់ចិត្ត55គឺលួចអស់ចាយនៅបាត់ដំបងមាន100នៃគេហៅថាប្រអប់នៃសុវត្ថិភាពហ្នឹងឲ្យលុយតកប់អត់ដល់ចិត្តឲ្យយើងទៀតធម្មតាតាមជាសាស្ត្រទៅរឿងរៀងគេមិនមានចូលច្អងកន្លែងចំកន្លែងទីក្រុងបាត់ដំបងទេដឹងហើយបានធ្វើបដកម្មយើងចូលរៀបចំធ្វើជាចូលវិទ្យាយើងធ្វើបានគោចបឃើញនៅកន្លែងគេបំបាក់យើងទៀតចាប់អូនកម្មសខាហ្នឹងរត់ចូលទៅខាងនៅខាងពិសេសការ6ខែខ្ញុំបានក៏បានគេយកពីយកជាមួយគាត់ក៏ហៅទៅកណ្ដាលទៀតដាក់នឹងឡាមកអស់ទៀតនៅពេលជិតបោះឆ្នោត2008នេះដល់ឃើញមុននឹងគឺយ៉ាងថ្ងៃ4ខែមិថុនា2017នេះស្រាប់តែយើងបានជិត500ឃុំសង្កាត់ចេញពី40ទៅដល់ជិត500អានោះធ្វើបាបអត់ចិត្តហើយមានកន្លែងមួយទលេសាប3ថ្ងៃមុននឹងគេចាប់បោះឆ្នោតនៅកោះជីវៀងខែ3ម្នាក់ជីឲ្យកតុងរយចូលផ្លេតទៅមុខសាលាបឋមសិក្សាគេថាបើគណៈបកគេឈ្នះគេឲ្យ200កែចំណែកស្រាឲ្យតាំងគាត់ឲ្យគ្រប់កន្លែងគេយកលុយកាប់គេមកជោគបាយអំណាចធំបាននៅតែបងប្អូនជាតិនៅតែងើបហើយបងកម្មសខានេះគឺអ្នកតែនៅពីគាត់តែកំតាមគាត់សៀមរាបអីអស់ហើយមកហើយចុងគឺគាត់ថាឲ្យចាញ់ហើយគឺថាបំបត្តិយើងដេញឲ្យបិទកាសែត daily ជាដើមគ្រប់យ៉ាងដូច្នេះក៏ចាំឲ្យសមបងប្អូនគឺនៅដង្ហើមរបស់គណៈសង្គ្រោះជាតិជាង3លានអ្នកតាមមិនទេនឹង3លាននេះខ្ញុំសួរថា4លានផងយ៉ាងតិចតែបានបោះឆ្នោតហើយជ្រាបបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិយើងដូចជាគេមានមធ្យោបាយទេនេះតែឯងយោបាយរបៀបអ្នកខ្សោយទេយើងជុំចាប់ហើយសូមនិយាយក្មួយថា5700សមាជិកសមាជិកានេះមិនអាចយកទៅចែករីកប៉ាយគណៈបក56នឹងអូថាមេឃុំមួយមិនបានផងរៀបក្បត់ឆាប់តែរៀបគ្មានអ្វីណាជាយងក្នុងជាងក្បត់ឆាប់តែរៀបបោះឲ្យមនុស្សម្នាក់យើងយកទៅឲ្យគេម្នាក់ទៀតវាមិនได้ជាមានអញ្ចឹងយើងសូមថាឲ្យគោរពលើខ្ញុំនៅតែសង្ឃឹមអញ្ចឹងក្នុងគណៈបកជាជននឹងប្លក់វាគុំសិស្សប្លក់វាប្រទេសដែរតែគួរតែយើងទាំងអស់គ្នាខ្មែរនិយាយមួយខ្មែរទៅដោយក្មួយសមាធិតានេះបាននិយាយអញ្ចឹងមានតែយើងទេប្រទេសគេជួយយើងលុះត្រាតែយើងជួយខ្លួនយើងបើយើងមិនជួយឲ្យសូមសរសើរដែលខ្ញុំមានការតាក់ទងជាប់ជាមួយបងប្អូនយើងនៅឯនេះសមុទ្រល្អណាស់
មិនដែលមានឃើញការកម្រិតព្រោះវិជាជាមួយគ្នាដូចជាមិនមែនដូចពេលថាខ្មែរក្រហមទេពីចរសាប់ជ័យយើងអត់ទេសប្តាហ៍ថ្ងៃយ៉ាប់ពូរ៉ាគឺថាបងប្អូនយើងនៅក្រុមលោកតាំងពីកាល់ហ្គារីខាងកាណាដាខាងជើងរហូតដល់គិតជប់នៅខាងញូហ្សេឡង់ខាងប៉ូលសិនខាងបងមានអ្នកគ្រប់គ្រងសង្គមជាតិដូច្នេះខ្មែរមិនស្លាប់ទេហើយសូវៀតនឹងរស់ហើយបងប្អូនកម្មសខានេះយើងសម្ពាធធ្វើឲ្យគាត់បានចេញមកលះខ្ញុំសូមជួយពោឲ្យសូមតែប៉ុណ្ណេះទុកឲ្យបងប្អូនយើងចង់មានសំណួរណាឲ្យច្បាស់តទៀតទុកឲ្យបងប្អូនខ្ញុំមានព្រោះហាជាងខ្ញុំតទៀតណាអរគុណបាទសូមជម្រាបជាយកអាដាមកម្មសខាដល់លើអាដាមកម្មសខាជាបន្តជាបឋមខ្ញុំការណាសុខភាពថ្លៃគុំแล้วเรียนแต่ไปเอาខ្ញុំសូមសម្ដែងពីសេចក្តីអំណរគុណដល់ជ្រាលជ្រៅបំផុតថ្វាយព្រះចៅអធិការដែលបានប្រតិឲ្យយើងខ្ញុំករុណាទាំងអស់គ្នាបានជួបជុំគ្នានៅថ្ងៃនេះដើម្បីជជែកពិភាក្សាសម្ដែងសម្ដាលគ្នាអំពីបញ្ហាសង្គមពីព្រោះបញ្ហានយោបាយជាបញ្ហាសង្គមបញ្ហាសង្គមគឺជាបញ្ហានយោបាយយោបាយគាត់ថាជានីតិវិធីនៃដោះស្រាយបញ្ហាសង្គមនេះប៉ុន្តែអ្វីដែលអ្នកយោបាយធ្វើគឺដឹកនាំសង្គមនិងដោះស្រាយបញ្ហាក្នុងសង្គមដោយតែពុទ្ធសាសនាចឹងខ្ញុំសូមគោរពហើយតាមលោកបុតាដែលជារៀបឆ្លងរបស់ខ្ញុំហើយខ្ញុំសូមទស្សនាលោកផងពីព្រោះលោកមិនមែនត្រឹមតែជាអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិនៅខេត្តបាត់ដំបងនេះទេលោកជាអតីតរដ្ឋមន្ត្រីក្រសួងអប់រំសម័យសង្គមរាជនិយមសម័យសម្ដេចហើយសូមជំរាបសួរលោកសុខរាជជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋ Washington ខ្ញុំសូមគោរពតើលោកយាយបងប្អូនទាំងអស់គ្នាដែលបានផ្ដល់កិត្តិយសឲ្យយើងទាំងអស់ចូលមកសម្ដែងសម្ដាលក្នុងវិធីការនេះធម្មតាខ្ញុំពិករុណាឲ្យតែចូលមកនិយាយហើយនឹងថ្លែងអំពីបញ្ហាជាតិបន្តិចជាង5ម៉ោងកន្លះពេលកន្លះតែថ្ងៃនេះយើងជ្រៅទៅហើយខ្ញុំនិយាយថាម៉ោងកន្លះគិតតែមិនថយទៅ3ម៉ោងតាមនេះពីព្រោះមានការនិយាយច្រើនណាពីព្រោះបើសិនជាយើងមើលសកម្មភាពស្ថានភាពក្នុងស្រុកនេះសប្តាហ៍វាស្មុគស្មាញដោយសារតែយើងមិនស្ដាប់បញ្ហាឥឡូវមូលហេតុដែលខ្ញុំករុណាខ្ញុំបានមកពីសហរដ្ឋអាមេរិកក៏ដូចទៅប្រទេសផ្សេងៗប្រទេសឥណ្ឌាហ្នឹងគឺចង់ពន្យល់អំពីស្ថានភាពសង្គមហើយនឹងកុំឲ្យមានការព្រួយបារម្ភស្របទៅតាមអ្វីដែលយើងឃើញអ្វីដែលគេធ្វើចង់ឲ្យយើងឃើញស្ថានភាពសង្គមស្រួលយល់ទេមានគណៈបព្វពីដែលមានទំពុនដូចគ្នាឆ្នាំ2013គណៈបព្វជិជនកម្ពុជាទទួលបាន3លានពិសេសសម្លេងគណៈបព្វសង្គ្រោះជាតិទទួលបានអានឹងតាមតួលេខដែលគេឲ្យមកយើងណាយើងទទួលបាន3លានសម្លេងដូច្នេះស្ទើរតែស្មើគ្នាបោះឆ្នោតឃុំសង្កាត់គឺនៅក្នុងដែរដូច្នេះគឺគណៈបព្វជិជនមិនដែលជួបប្រទះនៃគូប្រកួតដែលមានឥទ្ធិពលដែលមានកម្លាំងដោយគណៈបក្សសង្គ្រោះជាតិម្ល៉េះទេតាំងពីឆ្នាំ1993រហូតដល់ថ្ងៃនេះគឺមិនដែរដូច្នេះសកម្មភាពរបស់គណៈបក្សរបស់គណៈបក្សប្រជាជនកម្ពុជាមានតែមួយគត់ធ្វើយ៉ាងម៉េចឲ្យយើងទន់ខ្សោយសួរថាទន់ខ្សោយយ៉ាងម៉េចទុនខ្សោយគេជួយការបំបែកបំបាក់ចាប់តាំងពីឆ្នាំ2013រហូតដល់ថ្ងៃនេះគឺរៀងជួយការបំបែកបំបាក់ហើយជាលោកតាលោកយាយបងប្អូនទាំងអស់ចាំហើយថាឆ្នាំ2013ពេលធ្វើការបោះឆ្នោតគេ
វាប្រើពាក្យអសរុបយ៉ាងខ្លាំងឆ្កែពីរមិនអាចនឹងស៊ីបាយក្នុងរយៈចាំមួយទេអានឹងគេសម្ដៅទៅលើលោកធានសំណាក់ស៊ីនិងលោកធានកុំសុខាហើយតពីដងមកគេគិតខំធ្វើការបែបខ្លួនការត្រាក់ទៅបែបបំបាក់គ្រូការបោះឆ្នោតគេខំបែបបំបាក់លោកធានកុំសុខាលោកប្រធានសំណាក់ស៊ីគេលេងលោកប្រធានកុំសុខាដល់តំណែងជារដ្ឋសភាដើម្បីយកចិត្តលោកធានសំណាក់ស៊ីក៏ប៉ុន្តែរហូតដល់ថ្ងៃនេះគឺលោកកុំសុខាហើយនិងលោកសំណាក់ស៊ីអត់មានបែបបាក់ទៀតទេដូច្នេះគ្រូពីបោះឆ្នោតគ្រប់សង្កាត់ដែលគណៈបព្វជិជនអាម៉ាស់មុខដោយឯកឧត្តមលោកប្រធានបានមានប្រសាសន៍នេះបញ្ហាមិនមែនយើងឡើងពី40អាសនៈទៅ500អាសនៈទេមិនមែនទេបញ្ហាត្រង់នៅគណៈបព្វជិជនចាញ់ជាង400អាសនៈដែលមិនដែលមានក្នុងប្រវត្តិតាំងពីឆ្នាំ1993តាំងពី2002ដែលមានបោះឆ្នោតគ្រប់សង្កាត់មិនដែលទេគណៈបព្វជិជនឈ្នះស្ទើរតែ90ជាង 90% នៃអាសនៈគុំសង្កាត់ចាញ់ជិត500អាសនៈជាមេឃុំជាចៅសង្កាត់ក៏ប៉ុន្តែចាញ់ជាង2000អាសនៈជាក្រុមប្រឹក្សាគុំសង្កាត់ដែលយើងបានឈ្នះរហូតដល់5007នាក់គុំសង្កាត់នេះហើយគឺគណៈបព្វជិជនមួយបាយខ្លាំងណាស់គឺការបំបែកបំបាក់គម្រាមកំហែងអត់បានហើយខ្ញុំចង់លើកឡើងមួយទៀតក្នុងប្រវត្តិរបស់គណៈបព្វឆាគណៈបព្វជិជនតែងតែទិញតំណាងនេះក៏ទិញក្រុមប្រឹក្សាគុំសង្កាត់ក៏ទិញថ្នាក់ដឹកនាំប្រជុំក៏ទិញប៉ុន្តែរហូតដល់ថ្ងៃនេះមានវិសោធថាគណៈបព្វជិជនទិញតំណាងនេះគណៈបព្វប្រជាជាតិបានឬអត់មានវិសោធថាគណៈបព្វជិជនទិញចៅសង្កាត់មេឃុំរបស់គណៈបព្វប្រជាជាតិបានឬអត់មានវិសោថាគណៈបព្វជិជនទិញក្រុមប្រឹក្សាគុំសង្កាត់របស់យើងបានឬអត់អត់ធ្វើអីក៏ទិញមិនលក់សម្លុតមិនខ្លាយបំបែកក៏មិនបាននេះហើយដែលធ្វើឲ្យគណៈបព្វជិជនភ័យព្រួយយ៉ាងទៀតដោយសារថាក្នុងប្រវត្តិយើងតាំងពីយើងបានឯករាជ្យមិនមែនតាំងពីរយៈឆ្នាំ1991 93ទេតាំងពីយើងទទួលឯករាជ្យឆ្នាំ1953មានតែគណៈបព្វ3គត់ដែលមានរចនាសម្ព័ន្ធរឹងមាំរហូតដល់គ្រប់ភូមិគ្រប់ក្រុងនៅតាមទូទាំងប្រទេសមានតែគណៈបព្វជិជនកម្ពុជាដែលកើតឡើងពីមូលដ្ឋានដែលបានកាន់កាប់ប្រទេសយើងក្នុងរយៈពេលជាង30ឆ្នាំកន្លងមកនេះគណៈបព្វមួយទៀតដែលមានរចនាសម្ព័ន្ធរឹងមាំនៅក្នុងសង្គមខ្មែរយើងពីអតីតកាលគឺគណៈបព្វសង្គ្រោះរាជនិយមពីព្រោះសង្គមរាជនិយមបានកាន់កាប់សង្គមខ្មែរយើងជាង10ឆ្នាំហើយគណៈបព្វទី3គឺគណៈបព្វសង្គ្រោះជាតិនឹងហើយទោះបីគណៈបព្វស៊ីពេកដែលកាន់អំណាចឆ្នាំ93គាត់មានឫសក្នុងសង្គមខ្មែរទៅតាមភូមិតាមផ្ទះរបស់ប្រជាពលរដ្ឋដោយគណៈបព្វសង្គ្រោះជាតិដែរនេះហើយដែលធ្វើឲ្យគណៈបព្វប្រជាជនកម្ពុជាយើងដូច្នេះការចាប់ខ្លួនរបស់លោកធានគុំសុខានឹងគឺជាយុទ្ធសាស្ត្រដើម្បីបំបត្តិស្មារតីរបស់យើងហើយនឹងត្រឹមតែបំបត្តិស្មារតីរបស់យើងទេពីព្រោះប្រសិនជាយើងមើលទៅគឺគេប្រើកម្លាំងហ្នឹងដើម្បីតែធ្វើឲ្យយើងវិញវល់អត់មានមូលដ្ឋានច្បាប់ប្រសិនជាយើងវិញនិយាយអំពីច្បាប់គ្រប់ចំណុចដែលគេធ្វើលោកប្រធានគុំសុខានេះគឺខុសច្បាប់រហូតដល់ថ្ងៃនេះក៏ខុសច្បាប់តទៅទៀតពីព្រោះព្រះរាជអាជ្ញាបានធ្វើការចោទប្រកាន់ទៅលើលោកហើយត្រូវតែចៅក្រមកោះគាត់ដើម្បីទៅសួរក្នុងរយៈពេល21ថ្ងៃលោកធានគុំសុខាជាប់ជាមួយខែហើយរហូតមកដល់ថ្ងៃនេះអត់ទាន់ឃើញចៅក្រមកោះឲ្យគាត់ទៅសាកសួរទេដូច្នេះអានេះក៏ឃើញថាវាខុសច្បាប់ដែរចូលមករឿងរំលាយគណៈបក្សសង្គ្រោះជាតិដែលធ្វើឲ្យប្រជារាស្ត្រទូ
ទូទាំងប្រទេសនិងខ្មែរយើងទូទាំងពិភពលោកព្រួយបារម្ភសួរថារំលាយបានឬអត់ប្រសិនជាវាចង់រំលាយចិត្តបានហើយក៏ប៉ុន្តែរហូតមកដល់ឥឡូវវាអត់មានមូលដ្ឋានច្បាប់ដើម្បីរំលាយគណៈបក្សសង្គ្រោះជាតិលក្ខណៈច្បាប់ដែលរំលាយគណៈបក្សសង្គ្រោះជាតិបានមិនមែនកែច្បាប់3-4ដែលគេរៀបចំកែនៃសភាដែលគេបញ្ជូនទៅសភានៃ12កន្លងមកនេះទេគេនិយាយនេះទេមិនមែនទេមាត្រាដែលអនុញ្ញាតឲ្យរំលាយគណៈបក្សសង្គ្រោះជាតិស្ថិតទៅលើមាត្រា1ដែលគេធ្វើវិសោធនកម្មប្រហែលខែមុនហ្នឹងមុនមកឆ្នាំក្នុងសង្កាត់ពាក់ព័ន្ធជាមួយថ្នាក់ដឹកនាំសង្គមជាតិថ្នាក់ដឹកនាំបកណាមួយដែលទទួលទោសខ្លាំងដោយធ្ងន់ដោយជាក្បត់ជាមួយទោសផ្សេងទៅទៀតបានអនុញ្ញាតជំរុញឲ្យមាននីតិវិធីជំរុញទៅឆ្ពោះទៅរកការរំលាយដូច្នេះរហូតមកដល់ថ្ងៃនេះអត់មានអ្វីដែលអនុញ្ញាតឲ្យគណៈបព្វជិជនដាក់ពាក្យប្តឹងរំលាយគណៈបព្វសង្គ្រោះជាតិទេមិនមែនពាក្យប្តឹងរបស់សម្ដេចកូវែរឬមួយរបស់ស្រីភិកស្រោអីទេដែលអាចនឹងធ្វើជាមូលដ្ឋានដើម្បីរំលាយសង្គ្រោះជាតិដើម្បីរំលាយសង្គ្រោះជាតិត្រូវតែកាត់ទោសលោកប្រធានកឹមសុខាសិនហើយនីតិវិធីនៃការកាត់ទោសត្រូវតែឆ្លងកាត់ទៅតាមសាលាដំបូងសាលាឧទ្ធរហើយនឹងសាលាកំពូលឲ្យចូលជាធរមានហើយអស់មានការតវ៉ាហើយបានអាចនឹងយកការកាត់ទោសរបស់ប្រធានកឹមសុខាថាជាជនក្បត់ជាតិយកមកធ្វើជាមូលដ្ឋានដើម្បីរំលាយសង្គមជាតិព្រោះហើយសប្តាហ៍នេះសូមបងប្អូនកុំឲ្យព្រួយបារម្ភការហ្នឹងគឺជាការគម្រាមកំហែងបំផិតបំភ័យធ្វើឲ្យយើងបាក់ស្មារតីជប់ធ្វើអីកើតហើយនៅក្នុងពេលដែលយើងរញ៉េព្រួយបារម្ភបាក់ស្មារតីយើងដើរទៅតាមរោងចក្រណាទៅតាមមូលដ្ឋានទៅតាមអីដើម្បីធ្វើការឃោសនាការឃោសនានេះក៏ខុសច្បាប់ទៅទៀតពីព្រោះឃោសនាគេអនុញ្ញាតមកត្រឹមតែ3អាទិត្យមុនបោះឆ្នោតទេណាហើយនឹងមិនអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីទៅនិយាយក្នុងនាមរបស់បករបស់ខ្លួនឯងទេសូមឲ្យបញ្ជាក់ឲ្យច្បាស់ថាសប្តាហ៍សម្ដេចហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃរាជាណាចក្រកម្ពុជាមិនមែនចុះទៅមូលដ្ឋានណាក្នុងនាមជានាយករដ្ឋមន្ត្រីមួយទៅនិយាយក្នុងនាមរបស់ធានបកបានដើម្បីអភិវឌ្ឍឲ្យបោះឆ្នោតឲ្យគេគ្រប់គ្រងគាត់ទេដូច្នេះទង្វើរបស់គណៈបព្វជិជនឆ្លុះបញ្ចាំងឲ្យឃើញថាអ្នកទាំងអស់ហ្នឹងវិញគឺទាំងអស់ហើយដូច្នេះសូមបងប្អូនទាំងអស់គ្នាកុំវិញទៅតាមអ្វីដែលគេចង់ឲ្យយើងវិញកុំល្ងឹតទៅតាមអ្វីដែលគេចង់ឲ្យយើងល្ងឹតណាខ្ញុំបានឆ្លើយទៅលើសំណួរមួយហើយគេរំលាយបានឬអត់អត់មានមូលដ្ឋានច្បាប់ដើម្បីរំលាយសង្គមជាតិទេអត់មានទេសូមឲ្យបងប្អូនជឿជាក់ទៅលើហើយដល់បើសិនជាគេចង់រំលាយណាច្បាប់ខ្ញុំសូមជម្រាបរហូតមកដល់ថ្ងៃនេះយើងឃើញហើយបើសិនជាគេចង់ជំរុញច្បាប់លឿនណាមួយថ្ងៃដើម្បីចូលសភាមួយថ្ងៃទៀតចូលព្រឹទ្ធសភាមួយថ្ងៃទៀតចូលព្រះមហាក្សត្រដើម្បីសញ្ញា3ថ្ងៃគុណហើយរហូតមកដល់ថ្ងៃនេះមើលគាត់តែគិតរឿងរំលាយរឿងអីនឹងរាប់សប្តាហ៍ហើយពីធ្វើនឹងដើម្បីឲ្យយើងបាក់ស្មារតីតែប៉ុណ្ណឹងកុំជឿឲ្យសោះណាកុំជឿឲ្យសោះថាគេនឹងរំលាយដាក់បាក់សង្គមជាតិដូច្នេះយើងត្រូវតែធ្វើអីបើសិនជាគេអត់រំលាយដាក់បាក់សង្គមជាតិយើងធ្វើសកម្មភាពធម្មតាខ្ញុំសូមហៅគាត់បងទៅពីព្រោះនៅខាងក្រៅហៅគាត់បងហើយនៅបងបតាលោកបានមានប្រសាសន៍ឲ្យថាគាត់ចប់បេសកកម្មនេះថ្ងៃ16វិលត្រឡប់ទៅនិយាយបាត់ដំបងវិញធ្វើសកម្មភាពធម្មតាហើយនឹងគ្រប់ប្រធានខេត្តគ្រប់ថ្នាក់ដឹកនាំខេត្តនីមួយគួរណាតែយកគំរូទៅតាមឯកឧត្តមចុះទៅមូលដ្ឋានដើម្បីពង្រឹងមូលដ្ឋានរបស់យើងដើម្បីបញ្យល់តែកម្ចៃបោកគណៈបព្វជិជនកម្ពុជាក្នុងការគម្រាមកំហែងបំផិតបំភ័យដែលយើងមានមូលដ្ឋានច្បាប់ដែលយើងបញ្យល់បានហើយនឹងយើងមានមូលដ្ឋានច្បាប់ដើម្បីតស៊ូមតិជាមួយគណៈបព្វជិជនហើយនឹងដើម្បីធ្វើសកម្មភាពជាធម្មតារហូតទៅដល់ពេលដែលគេ
ប្រកាសពលាយបានយើងអស់សិទ្ធិដើរទៅតាមមូលដ្ឋានបន្តបណ្ដាលមូលដ្ឋានរបស់យើងពង្រឹងមូលដ្ឋានរបស់យើងប៉ុន្តែពេលណាដែលគេមិនទាន់រំលាយទេយើងត្រូវតែចុះទៅតាមមូលដ្ឋានដើម្បីធ្វើសកម្មភាពតទៅមុខទៀតសួរថាគេមានបញ្ជីខ្មៅ30នាក់ណាខ្ញុំសួរថាលោកជាក្រុមសុខាគេអត់មានប្រកាសថាគាត់ចូលបញ្ជីខ្មៅណាគឺអីអត់គេទៅចាប់គាត់ហើយនឹងអ្នកដទៃទៀតដែលថាចូលមានឈ្មោះក្នុងបញ្ជីរឿងអីមិនចាប់បោះធាឲ្យចេញមកក្រៅស្រួលនេះគឺស្រួលមែនសូមពិចារណារឿងទាំងអស់ហ្នឹងគឺជាការបំផិតបំភ័យអត់មានរឿងអីទេពីព្រោះអត់មានមូលដ្ឋានច្បាប់ដើម្បីចាប់អ្នកតំណាងរាស្ត្រទាំងអស់នោះទេអ្នកតំណាងរាស្ត្រចាប់បានប្រកាសណាដោយដល់ពេកឯកសារប៉ុន្តែរហូតមកដល់ថ្ងៃនេះអ្នកបព្វជិជនអត់មានកលការគ្រប់គ្រាន់ដើម្បីដល់ពេកឯកសារគេអាចនឹងយកបទល្មើសចាក់ស្ដែងប៉ុន្តែបទល្មើសចាក់ស្ដែងកន្លែងណាចំពោះអ្នកតំណាងរាស្ត្រប្រមាណអ្នកនឹងហើយអ្នកដាក់កំណងដាក់បរិស្ថានជាតិដល់ជំនាញទៀតអត់មានទេដូច្នេះរឿងទាំងអស់នោះគឺជាការបំផិតបំភ័យធ្វើឲ្យយើងបាត់ស្មារតីគួរណាតែយើងទាំងអស់គ្នាធ្វើការដោយធម្មតាតទៅមុខទៀតដំណើររបស់យើងគឺយើងត្រូវតែធ្វើដំណើរស្របទៅតាមការផ្ដាំរបស់លោកជាកុសលខាហើយនឹងតាំងពីឆ្នាំ2015តាំងពីយើងបញ្ចេញយុទ្ធសាស្ត្រគោលនយោបាយរបស់យើងនិងគោលដៅរបស់យើងអត់មានតែផ្សេងពីផ្លូវនេះទេអ្វីដែលលោកប្រធានគុំសុខាបានណែនាំឲ្យយើងធ្វើគឺត្រូវតែធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតដើម្បីនាំមកនឹងជ័យជំនះនិងការផ្លាស់ប្ដូរជីវិតជំនាញនេះហើយដែលជាយុទ្ធសាស្ត្ររបស់គណៈបក្សប្រជាជាតិហើយនឹងដែលជាដំណើររបស់គណៈបក្សប្រជាជាតិតទៅមុខទៀតដែលយើងត្រូវតែធ្វើក្នុងស្រុកនិងក្រៅស្រុកធ្វើដំណើរឆ្ពោះទៅរកការបោះឆ្នោតបាននេះថាម៉េចបាននេះថាយើងជាកម្លាំងអហិង្សាដូច្នេះខ្ញុំក្នុងនាមខ្ញុំជាថ្នាក់ដឹកនាំរបស់គណៈបក្សប្រជាជាតិខ្ញុំបដិសេធគ្រប់ការស្នើដែលយើងត្រូវធ្វើបដកម្មនៅក្នុងអានឹងហើយតែគេចង់បានយើងមិនអាចនឹងទាមទារឲ្យតោះលែងលោកជាកុំសុខាទៅតាមរយៈបដកម្មទេពីព្រោះបើសិនជាយើងរៀបចំបដកម្មគេនឹងបង្ក្រាបតាមហ្នឹងហើយនឹងគេមានលេសទៅទៀតដើម្បីជួយការគៀបសង្កត់បរិយាយើងតទៅទៀតដូច្នេះយើងមិនធ្វើបដកម្មប៉ុន្តែយើងធ្វើដំណើររបស់យើងតទៅមុខទៀតក្នុងការពង្រឹងមូលដ្ឋានរបស់យើងនិងពង្រីកមូលដ្ឋានរបស់យើងដើម្បីមានការផ្លាស់ប្ដូរជីវិតជំនាញយើងត្រូវធ្វើការណែនាំថាម៉េចថាគណៈបក្សសង្គ្រោះជាតិមិនយកខ្មែរណាមួយជាសត្រូវហើយនឹងក្រោយពីសង្គ្រោះជាតិឈ្នះខ្មែរទាំងអស់គ្នាឈ្នះបាននេះថាម៉េចបាននេះថាមន្ត្រីរាជការនៅតែមន្ត្រីរាជការដដែលគណៈបក្សសង្គ្រោះជាតិអត់មានមន្ត្រីរាជការទេដូច្នេះយើងធ្វើការដឹកនាំយើងដូរតែក្បាលម៉ាស៊ីនទេមន្ត្រីរាជការយើងយកមកប្រើដដែលយើងមិនត្រឹមតែយកមកប្រើដដែលទេយើងនឹងខិតខំធ្វើយ៉ាងម៉េចលើកស្ទួយនៃជីវភាពរស់នៅរបស់មន្ត្រីរាជការមន្ត្រីប៉ូលីសទាហាន PM ក៏ដូចគ្នាដែរគណៈបក្សសង្គ្រោះជាតិអត់មានមន្ត្រីប៉ូលីស PM ទាហានទេណាដូច្នេះគណៈបក្សសង្គ្រោះជាតិដែលកាន់អំណាចមន្ត្រីប៉ូលីសទាហាន PM ខ្លាយទៅជាប៉ូលីសទាហានជាតិមិនមែនប៉ូលីសទាហានបកទេនេះហើយដែលជាដំណើររបស់គណៈបក្សសង្គ្រោះជាតិដែលយើងត្រូវតែបញ្យល់ទាំងអស់គ្នាហើយនឹងផ្សព្វផ្សាយទាំងអស់គ្នាមិនមែនផ្សព្វនិយាយត្រឹមតែពីកម្មសខាមួយថ្នាក់ដឹកនាំសង្គមជាតិទេត្រូវតែយើងទាំងអស់គ្នាជាកូនខ្មែរបញ្យល់ពីព្រោះទុកទៅណាក៏ដោយយើងមានបងប្អូនមិត្តភ័ក្តិកូនចៅជាមន្ត្រីរាជការជាមន្ត្រីប៉ូលីសជាមន្ត្រីទាហានជាមន្ត្រី PM ធ្វើឲ្យគ្នាយល់កុំឲ្យគ្នាផិតខ្លាចការសង្គ្រោះជាតិឡើងគឺរៀងដកផ្លាស់ប្ដូរអត់មានទេពីព្រោះយើងអត់មានអីទេដើម្បីផ្លាស់ប្ដូរមន្ត្រីរាជការនិងវិទ្យាល័យទាហាន34ម៉ឺននាក់នៅក្នុងស្រុកនេះហើយត្រូវតែយល់ឲ្យច្បាស់ផ្លាស់ប្ដូរជីវិតជំនាញដោយមួយសមាជិកបានមានផ្សាយយើងនាំមកនៅលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពជាក់ស្ដែងពិតប្រាកដដែលយើងនឹងធានាស្របទៅតាមរដ្ឋធម្មនុញ្ញស្របទៅតាមច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជានេះហើយដែលជាជីវិតជំនាញទៀតក្នុងការដឹកនាំសេដ្ឋកិច្ចយើងនឹងខិតខំដឹកនាំសេដ្ឋកិច្ច
ដើម្បីផ្ដល់សេចក្តីរីកចម្រើនសេចក្តីសុខឲ្យប្រជាពលរដ្ឋមិនមែនផ្ដល់សេចក្តីរីកចម្រើនទៅឲ្យអង្គញាមកបាក់ដៃទេនេះហើយដែលជាគោលបំណងរបស់គណៈបកប្រជាជាតិប៉ុន្តែហ្នឹងអនាគតទេភ្លាមយើងត្រូវធ្វើអីភ្លាមមូលហេតុដែលខ្ញុំចេញមករញសហរដ្ឋអាមេរិកនិងប្រទេសផ្សេងដើម្បីរៀបចំធ្វើយ៉ាងម៉េចឲ្យខ្មែរទាំងអស់នៅក្រៅស្រុកធ្វើសកម្មភាពស្រុកគ្នាហើយនឹងនិយាយពីស្រុកគ្នាដែរខ្ញុំបានអំពាវនាវឲ្យខ្មែរនៅសហរដ្ឋអាមេរិករៀបចំញ៉ាំកាពិតញ៉ាំនឹងរៀបចំពីដាក់ទៅដងហើយណាយកមកជូនបងប្អូនគ្រប់សាខាគ្រប់រដ្ឋនៅសហរដ្ឋអាមេរិកនៅរដ្ឋ Washington យើងមានសមាជិកសភា2រូបយើងមានតំណាងរាស្ត្រ House of Representatives ប្រមាណរូបដូច្នេះក្នុងប្រមាណរូបហ្នឹងខ្មែរយើងអស់គ្នាត្រូវតែយកញ៉ាំយកទៅឲ្យតំណាងរាស្ត្របានជួបមិនត្រឹមតែធ្វើបដកម្មប្រទេសនេះទេយើងនាំឲ្យមានគណៈរដ្ឋទូមួយជួបអ្នកតំណាងរាស្ត្រនិងសមាជិករដ្ឋសភាដើម្បីពន្យល់អំពីស្ថានភាពសហភាពពីព្រោះយើងមិនអាចនឹងទុកចិត្តឲ្យខាងរដ្ឋាភិបាលធ្វើទេណាហើយយើងមិនអាចនឹងពឹងផ្អែកតែទៅលើតំណាងរាស្ត្រហើយនឹងសមាជិករដ្ឋសភា 4-5 រូបដោយ Karen Rosenthal ដោយ Steve Chabot ដោយ John McCain នឹងធ្វើសភាទេយើងចង់ឲ្យតំណាងរាស្ត្រអាមេរិកទាំងអស់គ្រប់គ្រងខ្មែរយើងចង់ឲ្យសមាជិករដ្ឋសភាទាំងអស់គ្នាគ្រប់គ្រងយល់អំពីស្ថានភាពនៅតែកើតឡើងនៅក្នុងសង្គមយើងហើយនឹងជួយគ្រប់គ្រងដើម្បីជំរុញឲ្យរដ្ឋាភិបាលឲ្យ administration របស់លោកប្រធានាធិបតីខ្មែរនឹងចាត់វិធានការទៅលើរយៈគណៈបព្វជិជនហើយនឹងទៅលើរដ្ឋាភិបាលយើងមកដោយសេចក្តីប្រកាសអានេះហើយដែលយើងចង់បានណាហើយនឹងដែលយើងអាចនឹងធ្វើក្នុងរយៈពេលឆាប់ជាពិសេសក្នុងឱកាសយើងរំលឹកខួប$23ពីព្រោះយើងផ្អែកញ៉ាំរបស់យើងនឹងទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសខែ$23ឆ្នាំ1990ញ៉ាំនឹងបានទទួលបានដល់លោកទីវងហើយនៅនេះហើយគាត់សង្កេតគ្រប់សាខារបស់យើងគ្រប់រដ្ឋដែលយើងមានតំណាងដែលយើងមានខ្មែរជាបន្តបន្ទាប់យើងនឹងខិតខំរៀបចំហើយនឹងញ៉ាំនឹងខ្ញុំសូមបញ្ជាក់ទៀតយើងចែកនៅសហរដ្ឋអាមេរិកយើងចែកនៅសូវេឡាយើងចែកនៅអូស្ត្រាលីយើងចែកនៅប្រទេសអាល្លឺម៉ង់គ្រប់ប្រទេសនៅអឺរ៉ុបដែលមានខ្មែរនៅដូច្នេះយើងសូមឲ្យគ្រប់ប្រទេសដែលកម្មវិធីប្រជាធិបតេយ្យជួយខ្មែរយើងក្នុងការដាក់ទណ្ឌកម្មទៅលើរដ្ឋាភិបាលរបស់លោកហ៊ុនសែនដូចគ្នាដែរយើងនឹងរៀបចំសកម្មភាពជាបន្តបន្ទាប់ដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលហើយនឹងជាពិសេសទៅលើមន្ត្រីពុករលួយក្នុងគណៈបព្វជិជននឹងដែលមានដាក់ទុនវិនិយោគនៅស្រុកក្រៅដោយសហរដ្ឋអាមេរិកដោយប្រទេសអូស្ត្រាលីដោយសូវេឡាដូចនេះនេះហើយដែលយើងត្រូវតែធ្វើយើងចង់កុំពឹងផ្អែកទៅលើទណ្ឌកម្មដែលខាងរដ្ឋាភិបាលបរទេសចង់ជួយយើងធ្វើយើងត្រូវតែរៀបចំធ្វើខ្លួនយើងត្រូវតែស្រាវជ្រាវអំពីធនធានរបស់គណៈបព្វជិជនដែលយកមកវិនិយោគនៅសហរដ្ឋអាមេរិកគ្រប់រដ្ឋខ្ញុំដឹងថារដ្ឋ Washington អត់ស្គាល់ទេតែអ្វីដែលខ្ញុំនិយាយហ្នឹងវាអត់ពាក់ព័ន្ធជាមួយរដ្ឋ Washington State ប្រមាណទេប៉ុន្តែនៅខាង California មានមន្ត្រីគណៈបព្វជិជនជាន់ខ្ពស់កំពូលល្មមដែលទៅវិនិយោគនៅ California នៅ Washington DC នៅ Texas នៅ Massachusetts ដូច្នេះគ្រប់កន្លែងដែលមានការវិនិយោគដាក់ទុនពីគណៈបព្វជិជនមន្ត្រីកំពូលគណៈបព្វជិជនត្រូវតែយើងធ្វើការស្រាវជ្រាវហើយនឹងជាពិសេសធ្វើឲ្យយ៉ាងម៉េចឲ្យ
អាញាធរអមេរិកហើយ administration អមេរិកគឺការស្រាវជ្រាវពីពិភពលុយដែលយកមកពីនិយមពីព្រោះលុយពុករលួយបានន័យថាម៉េចបានន័យថាចេញមកពីការលួចជាបំផ្លាញជាណាលុយដែលទទួលបានពីញើសពីឈាមរបស់ប្រជាពលរដ្ឋខ្មែរណាលុយដែលទទួលបានពីការដេញជារៀងចេញដីធ្លីរបស់ខ្លួនឯងដុតផ្ទះឈូសផ្ទះរបស់ជាពលរដ្ឋខ្មែរទាំងអស់ឡើយយើងមិនអាចនឹងឲ្យលុយកខ្វក់ហ្នឹងយកមកវិនិយោគនៅស្រុកគេបានទេដូច្នេះអាហ្នឹងគឺជាកតាបកិច្ចរបស់ខ្មែររស់នៅប្រទេសក្រៅមិនត្រឹមតែសហរដ្ឋអាមេរិកទេនៅអូស្ត្រាលីក៏មានវិនិយោគច្រើននៅសង្ហរដ្ឋក៏មានវិនិយោគច្រើនដែរដូច្នេះឲ្យខ្មែរគ្រប់រូបដែលបានដឹងបានឮជួយការស្រាវជ្រាវពីរឿងអស់ហ្នឹងដើម្បីឲ្យអាជ្ញាធរប្រទេសនីមួយៗជួយការស្រាវជ្រាវជួយការស៊ើបអង្កេតទៅលើពិភពលុយដែលយកមកវិនិយោគនៅស្រុកគេហ្នឹងពួកគេមានច្បាប់គ្រប់គ្រាន់ហើយដើម្បីឲ្យយើងឆាប់ការយកលុយយកលុយដូច្នេះយើងត្រូវផ្អែកទៅលើច្បាប់យើងលុយហ្នឹងហើយដើម្បីធ្វើការផ្តិតទៅលើអាជ្ញាធរប្រទេសគ្រប់ប្រទេសអាហ្នឹងគឺជាកត្តាប្រភេទណារបស់បងប្អូននៅលើស្រុកខ្មែរដែលមានជំនឿទៅលើថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិហើយនឹងតែមានសង្ឃឹមថាគណៈបក្សសង្គ្រោះជាតិនឹងឈ្នះឆ្នោតដើម្បីនាំមកការផ្លាស់ប្ដូរជីវភាពយើងនៅខាងក្នុងយើងនៅបន្តដំណើររបស់យើងដោយធម្មតាប៉ុន្តែសូមបងប្អូនជួយយើងផ្នែកនេះផងដែលដាក់សម្ពាធទៅលើមន្ត្រីរបស់គណៈបព្វជិជនកុំឲ្យវារញ៉េធ្វើអីសេចិត្តវាសេអំពើចិត្តវាឲ្យមានការភ័យព្រួយផងពីព្រោះអ្នកទាំងអស់ហ្នឹងចាយដុល្លារប៉ុន្តែចង់ប្រឆាំងអាមេរិកអ្នកទាំងអស់ហ្នឹងរញ៉េមានកូនមានចៅអីមករៀននៅអាមេរិកក៏ប៉ុន្តែថាអាមេរិកចង់ផ្ដួលរលំអញ្ចឹងបើន័យថាពួកទាំងអស់ហ្នឹងកំពុងតែរៀនពីអាមេរិកដើម្បីផ្ដួលរលំរញ៉េនាវាអញ្ចឹងណាខ្ញុំចង់សួរណាគេចោទថាលោកប្រធានគុំសុខាទទួលការអប់រំទទួលការណែនាំពី FBI ដើម្បីធ្វើការផ្ដួលរលំរដ្ឋាភិបាលអញ្ចឹងបើន័យថាកូនពួកគណៈបព្វជិជនដែលមករៀនសូត្រនេះកំពុងតែរៀនសូត្រក្បួនក្បាច់ដើម្បីទៅផ្ដួលរលំឪពុកម្ដាយវាហ្នឹងហើយនិយាយដូចជាពិបាកស្ដាប់បងអានឹងហើយតែខ្ញុំមកនឹងគ្រប់រដ្ឋនៅសហរដ្ឋអាមេរិកហើយនៅប្រទេសនានាទៅទៀតដើម្បីពន្យល់ហើយនឹងដើម្បីជំរាបថាកុំឲ្យអស់សង្ឃឹមហើយយើងនៅរឹងមាំទៅលើជំនឿរបស់យើងទៅលើជំហររបស់យើងហើយនឹងអត់មានគ្រោះអីទេអត់មានគ្រោះអីទេរឿងទាំងអស់ហ្នឹងតែកើតឡើងមកហ្នឹងជាការគម្រាមកំហែងបំផិតបំភ័យទេអត់មានមុខនឹងទេពីព្រោះអត់មានធ្វើសកម្មភាពណាដែលឈ្មោះទៅរកការរំលាយសង្គមជាតិជាមួយធ្វើអីហួសពីរឿងហ្នឹងទេយើងធ្វើយ៉ាងម៉េចបំបត្តិស្មារតីរបស់យើងហើយនឹងយើងកុំឲ្យរលឹកតាមអ្វីដែលវាទៅជាបញ្ចប់ខ្ញុំចង់ជម្រាបជូនថាខ្មោចលោកតែអ្នកខ្លាចទេអ្នកអត់ខ្លាចតែអត់លោកទេសូមយើងទាំងអស់គ្នាដែលបានជួបគ្នាថ្ងៃនេះសូមសន្យាគ្នាជប់ខ្លាចខ្មោចជប់ទេជប់សូមអរគុណខ្ញុំអរគុណខ្ញុំសូមអរគុណលោកតាពីបងប្អូនដែលបានស្ដាប់ខ្ញុំអរគុណ